ថ្ងៃនេះដែលបានមកជាមួយ team បងណែធម្មជាតិអញ្ចឹងណានិយាយពីថាម៉ូតូជិះអូនេះគេចាប់ផ្ដើមចេញដំណើរទៅហើយនេះត្រេតត្រូតត្រេតត្រូតធ្វើមើលក៏ធ្វើថានេះកាបូបហើយនេះរបស់របរធីក៏ក្រឿមសើចរឹមសើចអញ្ចឹងគេថាបានទៅទៀតហើយនិយាយពីថាពីរនាក់ពុទ្ធចាំពីគ្រោះស្អីទេថាខ្ញុំនេះដៃថ្មីដៃថ្មីព្យាយាមថតនេះចាប់ផ្ដើមចេញដំណើរហើយម៉ូតូ1ម៉ូតូ2អញ្ចឹងណានេះម៉ូតូ3បងវិវត្តធម្មជាតិបងប្អូនធ្លាប់ស្គាល់ហើយនេះអានេះក៏ដៃថ្មីជាមួយដូចតែខ្ញុំនេះម៉ូតូខ្ញុំឈប់វិញគេលៀនដាតយ៉ានេះ2ម៉ូតូហើយ3ម៉ូតូ4ទៅរួមទាំងខ្ញុំទៀតខ្ញុំក៏ដឹកតែអីវ៉ាន់នេះដូចបងធម្មជាតិជាដើមអញ្ចឹងណានេះក៏បងធម្មជាតិចាប់ដើមខៃចុះខៃឡើងក៏ដួលចំពប់អើយនិយាយពីថាអូនិយាយតែមិនតែធ្វើលេងតែដួលមែនទេគេថាកង់ម៉ូតូធំធំហ្នឹងតែដួលរំមកកង់ទូចទូចអាយ៉ាប្រូភ័កម្ដងប្រូភ័ក្រខៃខួងខៃខួងខៃខួងមើងកើតក៏ចុះពីលើម៉ូតូរុញឡើងទៅអាយ៉ាចាំមើលស្មាត់ថ្មីទៀតអូជីះលោះផុងអើយនេះចាប់ដើមក៏លើកម៉ូតូដែលហើយម៉ូវាមិនរួចទេយើងត្រូវលើករួចរុញថែមអញ្ចឹងណាអូយនិយាយថាលំបាកដែលហ្នឹងណាជីវិតរបស់យើងមិនតស៊ូក៏វាមិនទៅមុខដែលនេះគេខ្ញុំអត់បានខួងគេទេខ្ញុំផ្លូវកាត់ខ្ញុំទាញហើយហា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 និយាយពីថាខ្ជិលខួងម៉ូតូឲ្យខៃជើបអាវជើបអីអញ្ចឹងណានេះក៏ចាប់ដើមឃើញរន់មួយហើយបងប្អូនរន់ពោះនេះក៏ចាប់ដើមជីកកកាយចុះកកាយឡើងរន់ចាស់សោះបងប្អូនវាក្រិនតែលូងកលេងអញ្ចឹងនេះជាវិថាឈួលមើលនេះបងធំធម្មជាតិក៏ថានៅទីនេះក៏បានឃើញថ្មបុរាណនៅជាប់នឹងអាងប្រូភ័ក្រថាមែនតើបងកឹះមើលបន្តិចមើលនេះក៏ដល់អញ្ចឹងដែលក៏អរគុណបងបងប្អូនទាំងអស់គ្នាដែលបានមើលនេះបងធម្មជាតិថាមេឃមកហើយស្មាត់យើងឆាប់រត់ទៅកន្លែងពេលដែលក្រកពីព្រឹកថ្ងៃរះមកក៏យើងចាប់ផ្ដើមហើយជូនរបស់ដាក់ធុងដាក់អីអញ្ចឹងណាចាប់ដើមត្រឡប់វិលទៅគេហដ្ឋានវិញក៏យើងចាប់ដើមមើលអារបស់នៅខាងក្រោមក្រោមរួចជួយប្រមូលជួយមើលគ្នាសិនអានេះក៏តិនយើងក៏ចាប់ដើមហើយទេសភាពបើកថ្ងៃដែលស្រស់បំព្រងអញ្ចឹងណាតុអីគឺអត់ទាន់បានប្រមូលអស់ទេក៏យើងចាប់ដើមចាប់កាមេរ៉ាទុសិនអញ្ចឹងណាអានេះក៏បางធីក៏ចាប់ដើមណែយកចានដាក់ក្នុងធុងហើយក៏ប្រូភ័ក្រក៏ដើរផ្សារបកាយការងារម្នាក់មួយមុខមួយមុខអញ្ចឹងណាហើយក៏យើងបោះតង់រួចហើយក៏យើងវិលត្រឡប់ទៅវិញអញ្ចឹងនេះហើយយើងចាប់ផ្ដើមសាតង់អញ្ចឹងណាក៏អត់បញ្ហាអីទេបងប្អូនអរគ្នាហើយគឺសប្បាយរីករាយដែលបានមកធ្វើអញ្ចឹងណានេះក៏ខ្ញុំចាប់ផ្ដើមត្រែងរឹងអញ្ចឹងហើយនិយាយពីថារឹងនេះអត់បានចងបានឌីទេហើយនិយាយពីថាជួយលើកគ្នាណា3នាក់ស្រួលមួយយ៉ាងដែរ2នាក់ហ្នឹងគេរត់ទៅទាំងយប់លេគេថាថតតែវីដេអូរួចក៏ទៅទាំង2នាក់យប់ប្រហែលជាម៉ោង10ជាងអញ្ចឹងណាបងខ្ញុំគឺនៅដល់ភ្លឺភ្លឺអញ្ចឹងណាដើម្បីយកសកម្មភាពវិលត្រឡប់ទៅផ្ទះវិញដើម្បីចែកជូនពុកម៉ែបងប្អូនបានទស្សនានេះគេចាប់ផ្ដើមចេញដំណើរអីវ៉ាន់ដល់ពេលយើងដាក់រៀបគឺច្រើនមែនទេដល់ពេលយើងលើកដាក់ម៉ូតូមកគឺមកធុងហ្នឹងមកស្បងប៉ុណ្្នឹងឯងហើយនឹងកាបូបម្នាក់មួយអញ្ចឹងណានេះធីដឹកតែតែឯងហើយបានម៉ូតូអាស្រូ5នេះក៏រៀបអាតមុនណាពូធីធីវីខ្ញុំតមុនណាពូធីទូរទស្សន៍ទៅហើយខ្ញុំទៅហើយណាឈប់ដើរជុំហើយវេទនាណាអត់មានភ្លៀងអូពូធីធីវីណាំចូលតែដប់លេងតែស្ដីតែស្ដីទេមួយថ្ងៃមួយថ្ងៃគេតបឆាតមករត់តែថ្ងៃរត់តែកិច្ច នៅតែស្ដីតែស្ដីនិយាយពីក្តារសៃ អូលេងឲ្យខ្ញុំលួតម៉ាស៊ីនគោយន្តគេដល់ពេលលួតរួចលេងឲ្យឲ្យវាឆេះវិញយីអូស្រាច់បាទចង់បានវីដេអូពូធីទូរទស្សន៍តែចិត្តចិត្តលួតសិនតិចតិចណាមានអីជ្រុលដៃខ្វាច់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 ម៉ាក់អើយណែប្រូភ័ក្របឆេះអើយជួយអីយ៉ាអែមសេមអែមស្នេហ៍rồi តែអែញថាមនុស្សមិនចេះអានលួតដែរមិនចេះបឆេះក៏យ៉ាប់លើអូ បងប្អូនទាំងអស់គ្នាចាំមើលតិចទៀតបែកធ្លាយដែរឃ្លីបណែពូធីធីវីដែរប្រព័ន្ធដាប់បាយតិចប្តីណែប្តីរោរឿងហើយស្រួលខ្លួនណាបងស្រួលខ្លួនណាសบายอ่ะនេះដែរក៏យើងទៅផ្ទះព្រឹកវិញមិនទាន់ទេបងប្អូនព្រោះថាវាជាប់ខ្លាំងអញ្ចឹងបางធីក៏ថាមិនដេញធ្វើអីទេយើងច្រៀងលេងសិនចាំម៉ោង10ទៅអានេះក៏យើងចាប់ដើមចេញដំណើរហើយនេះបងប្អូនអូយនិយាយពីថាជឿបវែជឿបហើយនេះអូយនិយាយពីបងធម្មជាតិរុកយោរុកយោដែរចាំមើលសកម្មភាពបងធម្មជាតិចុងក្រោយហ្នឹងបងប្អូនពីអ្នកនេះប្រូភ័ក្រណានេះក៏បងពូធីធីវីក៏គាត់ធម្មតាទេអានេះ ប៉ុន្តែម៉ូតូប្រូភ័ក្រនាងដោះកអើយបងបងអើយនិយាយពីថាបែកកង់មកហើយនេះមើលដីសិតតែអាចចំណាស់នេះបងប្អូននិយាយពីថាជាប់ជើងជាប់ដៃណាយើងទៅព្រឹកវាមិនកើតមាននោះយើងចាំទៅថ្ងៃទៅថ្ងៃក៏ដូចអាដូចអូកាប់ហើយចេះតាបងបងបាននេះសកម្មភាពចេញដំណើរទៅទៀតហើយ ជាប់ដោះជាប់ដោះនេះឯងប៉ុន្តែអារម្មណ៍ថានឹកងូតនឹកស្ទើរសូនអើយជប់បងជប់បងធ្វើបជាតិទៀតអើយអឺដូចធីថាមែនអូអស់ហើយនេះ អូនបុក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 ព្រៃជ្រៅ ជ្រៅមែនណា អារម្មណ៍ណាគាត់ចង់ទៅប៉ុន្តែគាត់អត់គិតថាជុះពេលមកទេ ហ្នឹងហើយអាត្រឡប់មកវិញមែនណា បាយបាយឃើញនេះ ទៅសបាយណា 5ម៉ែត្រជាប់5ម៉ែត្រជាប់មើលដានដូចដានព្រោះត្លាំហ្នឹងណា នេះដល់កលើនេះកូនធំជាងវីដេអូហើយស្រួលខ្លួនណាបងស្រួលខ្លួនណាសបាយហ៎ ទៀតស្អែកមកទៀត ទេមិនមកងាកចា ស្រាប់មួយថ្ងៃ អូស្រាប់មួយថ្ងៃហ៎ យកអីវ៉ាន់មកល្មមមកដើរជីតឯងដោះកាត់តប៊ូនេះចេញបុកម្ដងទៀត បុកម្ដងទៀតសាកទៀត ប៉ុណ្ណេះ មកបានទៅវិញខ្សែតតបានទេ នោះ ជិបទៅឯងក៏អត់មាន នេះ អូនអីវ៉ាន់ឲ្យបងដោះកាត់តប៊ូចេញបុកម្ដង